អូហូមកទៀតហើយនេះធីមឡានដឹកដីឡានកែច្នៃនេះចំណែកអាខាងក្រោយគឺជាប្រភេទ Hyundai អានេះឡានដែរទេចេះថតវីដេអូឲ្យបងប្អូនបានមើលទៅនេះអ្នកបានមើលហើយដឹងហើយបានអ្នកមិនតើមើលនៅតែមិនដឹងយ៉ាងបាននេះហើយគឺជាប្រភេទ Eska នេះដងរបស់វាម៉ាក Volvo ហើយចំណែកម៉ាស៊ីនរបស់វាគឺជាម៉ាក Cat បាននេះ Cat ហើយចំណែកខាងនេះវិញជាប្រភេទឡាន3អង្គមួយឡាន3អង្គខ្នាតធំមួយខ្នាតធំនេះ3អង្គបែនទ្រង់បែនហើយចំណែកខាងនេះឡាន Hino ជ្រឹមគេបិទផ្លាករបស់វា K77 បាទនេះឡានប្រភេទឡានកង់10បែនមកបែនហើយចំណែកខាងនេះគឺជា Excavator ម៉ាក Hyundai 220 220មានឡាអា Escan មកស្អាតបានស្អាតជាបាននេះបានណាជាដងនេះក៏បានបានជើងជាដងនេះក៏បានជាអាចក៏បានដែរបានណាOK ចំណែកខាងនេះគឺជាភេទឡានក្លុកស៊ីម៉ងបាននេះឡានក្លុកស៊ីម៉ងស្អាតបាទ នេះ ហើយចំណែកខាងនេះគឺជាប្រភេទខ្សែស្រជុកដីបានខ្សែស្រជុកដីជុកដីជុកថ្មជុកសាច់បានគ្រប់គ្រប់ក្លាកសៈបាននេះទូជួយបោះឡៃបងប្អូនមកប្រជុំហើយចំណែកកាងឡាននេះវាដាច់អត់តាន់ធ្វើទេបាននេះដាច់ហើយឡានអឺយ៉ាងដៃកង់10បានកង់10ចំណែកខាងនេះ Hino ជ្រឹមកង់10ដែរហើយប្រភេទឡានបែនមកណាបែន OK ថតមកឲ្យវា30 30ទៅយើងដងថតឲ្យនេះឡើងឲ្យខ្ញុំក៏បានដែរ ឈប់អញឈប់OK នេះនេះអាឡូកណ្ដីអាឡូកណ្ដីនៅស្អាតបាននេះស្អាតថ្មីជ្រឹងបាននេះមកជ្រឹងណាOK OK បងប្អូនបានមើលហើយកុំភ្លេចជួយចុច Subscribe Channel YouTube ខ្ញុំម្នាក់មួយខ្ញុំអរគុណច្រើន bye bye ជួបគ្នានៅវីដេអូថ្មីថ្មីជាក្រោយថ្មីថ្មីក្រោយទៀតបាទអរគុណច្រើន bye bye.